ជំរាបសួរបាទពុកម៉ែបងប្អូនអ៊ំពូមីងម៉ែម៉ែថ្ងៃនេះផងដែរខ្ញុំបាទចេញវីដេអូ review លក់ឡានមួយគ្រឿងទៀតទៅពុកម៉ែបងប្អូនម៉ែម៉ែឡានកូរ៉ូឡាឆ្នាំ1995ពណ៌មាសមានស្នើពុកម៉ែបងប្អូនម៉ែម៉ែអានេះពណ៌មាសស៊ីនណាពុកម៉ែបងប្អូនពណ៌ទឹកមាសបងពុកម៉ែបងប្អូនម៉ែម៉ែយើងបាញ់លេងណាប្រភេទឡានស្អាតរៀបចំឲ្យអស់លេងឲ្យអស់យកទៅប្រើចាត់តែសាំងឲ្យជីឯកសារគ្រប់ពុកម៉ែបងប្អូនម៉ែម៉ែពីរបីថ្ងៃមុននោះឃើញខ្ញុំថតផុសរៀបចំចិត្តហើយសួរហើយនៅមេហើយនៅបងឃើញឡានលេងហើយស្អាតឥឡូវឡានរៀបចំហើយ100%អញ្ចឹងដាក់ផុសលក់ឡើងទីផ្សារសម្រាប់ពុកម៉ែបងប្អូនមេមេស្រឡាញ់ឡានលេងស្រឡាញ់កូឡា95ទឹកមាសមានស្នេហ៍មួយគ្រឿងឆ្នាំ95នេះតាក់ទងមកបានខាងក្នុងខាងក្រៅហើយដេកូលេងអស់ហើយអស់អានេះលេងស្បែកពូខាងក្នុងការ៉ុតលេខ្មៅពុកម៉ែបងប្អូនមេមេស្អាតមែនតែនអឺកម្រាលជើងអីពណ៌ក្រហមយ៉ាន់វង17ស្មាច់ spoiler លេងហើយអស់និយាយរួមឡាននេះយកទៅប្រើចាក់តែសាំងឲ្យជីឯកសារគ្រប់ប្រភេទសោតេឡេមញ៉េ Bluetooth ចឹងសម្រាប់ពុកម៉ែបងប្អូនមេមេឆ្លាញ់អាចតាក់ទងមកបានវើតវើតហើយឡាននេះបញ្ជាក់ពុកម៉ែបងប្អូនមេមេគុជខ្ញុំដាក់អឺគុជហើយអំពូល LED ហើយគុជហើយប៉ុន្តែអាគុជនៅក្រោមហ្នឹងគឺអឺខ្ញុំដាក់ហើយម្ដងព្រោះវាចាំងភ្លើងពេកខ្ញុំផ្ដាច់ចោលអញ្ចឹងអឺខាងលោកពុកម៉ែបងប្អូនមេមេឃើញគុជមានលើមានក្រោមខាងលោកស្មានតែភ្លឺអាក្រោមគឺអត់ភ្លឺទេដោយសារតែវាចាំងពេកផ្ដាច់ចោលហើយឡាននេះយើងលេងសាប់គូតក្រោយហើយទៀតហើយប្រភេទឡានរៀបចំហើយយកទៅប្រើចាក់តែសាំងឲ្យជីឯកសារគ្រប់អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនមេមេដែលស្រឡាញ់ស្រីមាសមានស្នេហ៍មួយគ្រឿងនេះគឺអាចចូលចែចៅបានឡានរៀបចំលេងហើយអស់ហើយយកទៅប្រើចាក់តែសាំងឲ្យជីឯកសារគ្រប់អត់មានប្របាក់មើលអីទេឡានរៀបចំលេងហើយហើយខ្ញុំធានាម៉ាស៊ីនអត់ហុយអត់ហើយជូនមួយខែធានាប្រអប់លេខជិះច័ន្ទ smooth ជូនមួយខែប្រភេទឡានស្អាតរៀបចំឲ្យអស់យកទៅប្រើគុណភាពហើយឡាននេះគឺជិះទៅគឺឃើញអេមែនទែនចាស់រៀងសង្ហា រៀងស្អាត រៀងស្អាតមែនទែនពុកម៉ែបងប្អូនមើលមើលមើលទៅឡើងលះមែនទែនតែម្ដងប្រភេទឡានស្អាតរៀបចំលេងហើយគឺ smooth ជិះទៅប្រភេទឡានយកទៅប្រើគឺចាក់តែសាំងឲ្យជិះអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនមេមេនៅឆ្ងាយពិបាកនឹងធ្វើដំណើរមកមើលផ្ទាល់ក៏អាចចរចាតម្លៃទៅកក់តលុយខ្ញុំយកទៅជូនដល់ផ្ទះបើសិនជានៅចិត្តអត់អស់សេវាបើនៅឆ្ងាយសេវាតាមចិត្តតាមឆ្ងាយអញ្ចឹងវីដេអូមានប៉ុណ្ណឹងទេជម្រាបលា bye bye.